បាទសួស្តីក៏ដូចជាស្វាគមន៍មកកាន់វីដេអូមួយនេះដែលយើងនិយាយតាក់ទងជាមួយនឹងការ review tool របស់ខ្ញុំបាទ tool ដែលខ្ញុំបានវាខ្លួនឯងផ្ទាល់អញ្ចឹងណាអញ្ចឹងបងបងដែលគាត់កំពុងតែធ្វើការរក tool បាទតាក់ទងជាមួយនឹង tool LD បាទផុស reel ផុសវីដេអូវែងផុសរូបភាពផុសអីអញ្ចឹងណាអញ្ចឹងក្នុង tool LD របស់យើងនេះគឺយើងមានតាក់ទងជាមួយនឹងការបាទអឺ device ទាំង device នេះតាក់ទងជាមួយនឹងងាររបស់ LD ផ្ទាល់បាទ config របស់ LD អញ្ចឹងណា setting របស់ LD ហើយមុខងារដែលយើងអាចធ្វើការបានជាមួយនឹងវានេះគឺដូចជាការបញ្ចាំ account បាទវាមាន scroll feed បាទ scroll video feed reel បាទទៅ phone friend បាទទៅ add friend reaction បាទ comment post share ហើយនឹង post check in check អីចឹងណាអញ្ចឹងវាមានច្រើនដែរតទៅជាមួយនឹងការយកទៅចិញ្ចឹម account ចិញ្ចឹមអីដែលបងប្អូនគាត់ខ្ជិលប្រើដៃក្នុងការអង្គុយចាំម្ដងមួយម្ដងមួយណាយើងអាចយក tool មួយជំនួសតទៅជាមួយនឹងការចាំបានហើយ tool របស់យើងក៏មានតទៅជាមួយនឹង auto post auto post យើងមាន3 function បាទតទៅជាមួយនឹងការ post reel បាទ post video វែងហើយនិង post រូបភាពណាអញ្ចឹងបងបងអាចរៀបតទៅជាមួយនឹង function បានបាទហើយយើងអាចដាក់តទៅជាមួយនឹងឈ្មោះ page ឈ្មោះអីតាមដែលយើងចង់រៀបឲ្យវាផុសអញ្ចឹងណាយើងអាចដាក់បញ្ចូលឲ្យវាបានតទៅជាមួយនឹងការរៀបចំផុសរបស់បងបងទូទៅបាទយើងចង់ដាក់យ៉ាងម៉េចយើងដាក់ឲ្យវាបែបហ្នឹងទៅយើងមានវីដេអូតទៅជាមួយនឹងការបរៀនបើសិនបើបងបងគាត់ធ្វើការជាវ license ពីខាង tool យើងទៅអញ្ចឹងណាបាទនេះតទៅជាមួយនឹងមុខងាររបស់ LD បាទយើងមានមុខងារជាច្រើនទៀតតទៅជាមួយនឹងការបាទដូចជា download វីដេអូបាទ download វីដេអូយើង download បានចេញពី TikTok YouTube បាទ Instagram Pinterest អឺ Xiaohongshu បាទឥឡូវ Douyin ហើយនិង Kuaishou យើងកំពុងតែ update បញ្ចូលដើម្បីអាចអាច download បានដូចគ្នាអញ្ចឹងណាហើយ tool តទៅជាមួយនឹងការ download រូបភាពបាទយើងមានតទៅជាមួយនឹងការ download រូបភាពចេញពី Facebook បាទ Instagram Pinterest បាទ Pixel អឺ Reddit បាទហើយនឹង Xiaohongshu គឺយើងអាច download រូបភាពបានដូចគ្នាហើយទៅជាមួយការ reg account បាទគឺ next reg Novery បងបងអាចធ្វើការ reg account បានចំពោះបងបងដែលគាត់ខ្ជិលអង្គុយបង្កើតយើងអាចអង្គុយ reg ដាក់ reg វាចោលទៅតទៅជាមួយព័ត៌មានអីផ្សេងផ្សេងយើងចង់បាន account ដែល Novery ហើយយើងយកទៅ confirm mail ឬក៏យកទៅបដូរលេខទូរស័ព្ទតាមក្រោយអីដែលបងបងគាត់ចង់ដាក់អីចឹងណាយើងមានដូចគ្នាហើយតទៅជាមួយ tool edit បាទ tool edit យើងក៏មានដូចគ្នាបាទតទៅជាមួយនឹងការ edit វីដេអូបាទអាចមើលតាមវីដេអូរបស់យើងបានបាទយើងមានមុខងារជាច្រើនតទៅជាមួយនឹងការ edit វីដេអូបាទ merge វីដេអូបាទ edit វីដេអូនេះគឺសំដៅទៅលើការកែបាទវីដេអូបាទមាន flip បាទត្រឡប់ឆ្វេងត្រឡប់ស្ដាំឡើងលបឿនបាទហើយនឹង convert យើងចង់ convert វីដេអូហ្នឹងឲ្យវា convert ម្ដងប្រហែលអីចឹងណាហើយទៅជាមួយនឹងវីដេអូសារយើងចង់បានទំហំបែបណាបាទដូចជាទំហំផ្ដេកទំហំកុំព្យូទ័រហ្នឹងបាទហើយទំហំរៀលទំហំបញ្ឈរហ្នឹងហើយយើងឬក៏យើងចង់បានទំហំបែបណាដែលយើងចង់បានយើងអាច custom ដល់ខ្លួនឯងបានហើយយើងធ្វើការបាទ custom size ដែលយើងចង់ដាក់ទៅហើយទៅមួយ crop pixel គឺ crop ទៅលើ size វីដេអូដែលយើងចង់បានឲ្យវាធំជាងមុនបន្តិចឬក៏ទូជាងមុនបន្តិចឲ្យវាខុសពីវីដេអូដែលយើង download មកអញ្ចឹងណាហើយទៅមួយ audio បាទយើងមានជាច្រើនទៀតបាទមុខងាររបស់យើងបាទមានពណ៌ color បាទ adjustment ក្នុង adjustment មាន color បាទមាន lightness អីចឹងណាយើងអាចមើលតាមជាក់ស្ដែងមកទៅទៅជាមួយនឹង tool របស់យើងណាហើយ tool YouTube ក៏យើងមានដូចគ្នា tool YouTube គឺយើងតទៅជាមួយនឹងការចាក់ view ឬក៏បងបងគាត់ចង់ចាក់យកម៉ោងចាក់អីចឹងណាយើងចង់បាន view ច្រើនបាទយើងចង់ឲ្យម៉ោង YouTube របស់យើងចង់ឆាប់បានឡើងមានម៉ោងឲ្យឆាប់គ្រប់គោលការណ៍អីចឹងណាបាទជាដើមហើយក្រោយៗទៀតយើងនឹងមានការ update មុខងារជាច្រើនទៀតអីចឹងណាបងប្អូនដែលគាត់ចង់ធ្វើការតេស្តឬក៏ចង់ការធ្វើការសាកល្បងក្នុងការប្រើប្រាស់ tool របស់យើងគឺយើងឲ្យសាកបាន7ថ្ងៃពូបងបងដែលគាត់ចង់ធ្វើការតេស្តប្រើសិនអញ្ចឹងណាមុននឹងយើងធ្វើការជាវជាកញ្ចប់ license ហើយយើងមានជាកញ្ចប់ចាប់ពី1ខែឡើងទៅបាទ1ខែ3ខែកន្លះឆ្នាំហើយនឹង1ឆ្នាំណានេះគឺជាកញ្ចប់ license របស់យើងអញ្ចឹងបងបងអាចធ្វើការតេស្តសិនទៅមុននឹងយើងចង់ធ្វើការទិញជា license យកទៅប្រើតែម្ដងអញ្ចឹងណាបាទបាទអរគុណច្រើនអញ្ចឹង tool របស់យើងគឺយើងមានប៉ុណ្ណឹងតទៅជាមួយនឹងការ update ឲ្យបងបងដែលគាត់ចង់ធ្វើការប្រើប្រាស់ tool បាទ tool ដែលមានទំនុកចិត្តបាទ tool ដែលខ្ញុំបៀដល់ខ្លួនឯងផ្ទាល់គឺជាស្នាដៃកូនខ្មែររបស់យើងអញ្ចឹងណាអញ្ចឹងសម្រាប់បងបងដែលគាត់ជឿទុកចិត្តអាចជាវមកកាន់ខ្ញុំបានបាទអញ្ចឹងយើងនឹងដាក់ contact តទៅជាមួយនឹង Telegram របស់ខ្ញុំផ្ទាល់ចំពោះបងបងដែលគាត់ត្រូវការ contact តទៅជាមួយនឹងការជជែកបន្ថែមជាមួយនឹង tool របស់យើងបាទអរគុណ។